Okay, start. Day 1 in hardcore world. Let's go. Đi đó đi. Okay, ta. Wait ចាំតិច Okay, let's go. អ្នកគ្នា hardcore world នេះគឺយើងលេងប្រយ័ត្នមែនតើគឺកុំឲ្យងាប់តែងាប់គឺទឹកភ្នែកហើយងាប់ម្ដងគឺចប់អញ្ចឹងបើយើងងាប់ហ្គេមនេះគឺត្រូវឲ្យបាយហើយតោះលេងដល់ទៅរកមើលសัตว์ជាមកហើយដើម្បីជប់យើងក្រាស់វាធ្វើនេះសិនមកយើងធ្វើ pickaxe មកអូខេតោះគឺកុំឲ្យងាប់តើងាប់គឺចប់ស៊ីនតែម្ដងបើតែចប់គឺអត់មានលេងអីតទេអស់ហើយhardcore គឺលេងយ៉ាងប្រយ័ត្នតិចបងប្អូនគ្នាតំបន់ដែលមានខោច្រើននៅខាងមុខយេអញ្ចឹងយើងតាមតារ៉ូនៅនឹងទៅអូខេតោះយើងផលិតនេះមួយទៀតអូខេ pickaxe ធ្វើថៅមួយទៀតមកតោះឥឡូវយើងទៅកាប់សាច់ទាំងអស់គ្នាទៅរកសាច់ជីសិន hardcore វើគឺត្រូវកន្លែងដេករកអីឲ្យហើយត្រូវជាមរកអីឲ្យហើយមកចុចអូខេគោអូនេះខូលគេតោះយើងទៅរកជាមកហើយជាមនៅទីណាឃើញហើយអូខេតោះឃើញហើយតោះដើម្បីធ្វើក្រែទុកដេកចង់ងាប់ចុយឥឡូវខូលនៅម្ដុំនេះច្រើនណាស់បងប្អូននេះអត់ខ្វះអញ្ចឹងយើងមិនភ័យទេតោះវាអាជាមអូខេតោះនៅនោះ
spawn នៅក្រោយអូសត្វអាម៉ាឌេឡូអ្នកនរគ្នានៅមុខហេតោះប៉ុណ្ណឹងហើយតែមើលអាម៉ាឌេឡូតិចមើលឃើញនៅនោះដូចជានៅនេះអ្នកនរគ្នាអាមន់ហ្នឹងស្មើអាម៉ាឌេឡូកាច់យកតឥឡូវយើងធ្វើ furnace ក្រានមួយដុតសាច់មកបន្ទាប់មកយើងធ្វើក្រែមួយមកអូខេតោះចង់កវត្តនេះចោលយើងអត់ត្រូវការទេធ្វើ furnace មួយទៀតអ្នកនេះដាក់នេះទៀតមកអូខេហើយដាក់ដុតសាច់មកព្រៃស្អីគេព្រៃថ្មប់ខ្ញុំអាចជាដើររក villager នៅខាងនោះទាំងអស់គ្នាយេតោះឡើយដេកហ្នឹងសិនទៅគោតោះជប់ទី1នៃ Hardcore World Let's go គេភ្លឺតោះមើលគេលោមាន iron មានអីជួយមួយ គេថាបានទេឈប់អរគ្នាមើលគេលោមាន iron ចិត្តហ្នឹងអីខាងក្រោមនោះមានអីគេគ្មានស្អីហ្នឹងតោះឡើយយើងទៅវិញយើងដំបូងដែលយើងត្រូវធ្វើគឺដល់រត់ទាំងភូមិបែរទៅខាងនោះមើលគេលោមាន iron អូ emerald កាប់កើតទៀតអញអើយមែនឆ្កែសតតោះនោះ emerald ទៀតបងប្អូនតើយើងអត់មាន pickaxe អូនេះអូខេបាន5នេះតាមើលសិនเราមានទៀតជាអត់ទេអូខេ
យើងធ្វើ pickaxe អូខេទៅកាប់ emerald មួយទៅអូខេតោះឃើញមានទេធ្លាក់ងាប់ចុយឥឡូវ hardcore ហ្មងយ៉ា iron អូខេ good boy គេតោះទៅដល់រត់ទៅអ្នកភូមិសិនមកទៅដូចខាងនោះគ្មានហងគ្មានតាទៅខាងនោះវិញគោទេគឺដែលយើងត្រូវដំបងគេបំផុតនោះគឺទៅដល់រត់ទៅអ្នកភូមិបន្ទាប់មកយើងត្រូវទៅរក item អេម៉ែលឹបកាប់គោទុកស្ងោជ្រក់ iron where the iron អូខេ let's go បាទតោះយើងបាន iron ទៀត8អូខេតោះចិត្តបានមួយ set ដែរកាយយើង9អូខេតោះនេះទៀត10អូខេអូច្រើនអស់គ្នាដល់ទៅហើយទៅដូចជា6ទាំងអស់គ្នាអូខ្វះមួយទៀតអូខេតោះអូខេតោះយើងបានអាវឥឡូវយើងគ្រប់ហើយយើងចិត្តបានមួយ set iron nick ជឿបានចិត្តបាន iron មួយ set ហើយតោះយើងឡើងទៅលើប៉ុន្តែយើងឡើងភ័យយើងខ្លាចងាប់ហើយដើរមើលទៅមើលគេលោមានទៀតតោះពួកសហ hardcore គឺយើងកុំសូវចុះក្រោមពេកប្រយ័ត្នតៃហោអេចុយអូខេអត់មានទេតោះនេះដើរមកផ្លូវចាស់វិញទាំងអស់គ្នានេះទៅខាងនោះទៅខាងនោះព្រោះនេះប្លន់នេះយើងមកហើយiron មួយអូខេតោះនៅនឹង biome នេះអត់ខ្វាយទាំងអស់គ្នា iron ឲ្យតែយើងអត់ធ្មត់នឹងការដើររត់តិចសារ iron វាដុះនៅលើដីហ្នឹងហ្មងដុះនៅលើហ្នឹងហ្មងអញ្ចឹងយើងដើររត់តិចទៅ
នេះ ICអូខេអស់តោះទៀតទៅជប់ទៀតហើយតោះគោលម្ដងដែលយើងដើររកនេះគឺអត់តាន់បានទេស្អីគេឡាម៉ាដើរមើលក្រោមអត់មើលលើEmerald នេះគឺ Emerald មិញចំWait oh no ស្មានតែឃើញគេតែមួយទេតាលឿនយប់ហើយ Emerald ទៀតគុំថាអ្នកតែ Emerald ក៏កម្រដែរអូខេឥឡូវតែយើងឌីសិនអត់កើតទេអូ I see this អស់គ្នា yeah yeah អូខេតោះទៅដំណើរទៅមុខទៀតទៅជប់មើលទីសិនអូខេតោះអត់មានទេយើងដាក់រកតែងាប់ចុយអត់ហើយអូអ្នកនេះខ្ញុំឃើញវិលិចទេតានៅខាងនោះហេបែបthôi đó này là một tao dân cặp anh đi vô tờ hỏi sugar cane dân khơi bị liệt hỏi đã không mốc trong cặp anh chưa tụi hỏi để tao là dân khơi bị liệt hỏi ngày đại nào này một ok to lắm nói chủ xích cô tao là dân mà đo tiếp nè phô mấy tao đi ok tao let's goនេះជាគោលដៅទី1របស់យើងដែលយើងមករកតែអ្នកភូមិហើយបន្តមកទៀតយើងដាក់ឆែកមើលមានអីឲ្យយើងលួចអត់គ្មានទេអាយរ៉ននេះក៏អត់ត្រូវការដែរនេះក៏អត់ត្រូវការអីដែរងាប់ឡើយចុះមានផ្លែផ្លែឡើយបងស្អីគេចុះមកផ្ទះ
ô lười nha mẹ bắt đấy bỏ nha bùm tụi muối rồi ta đấy có nè là dân khơi tiền đẹp bùm mày chẳng ai thà dân nâng bỏ ti làm nợ nơi nơi ở tin xanh dạ khéo thùng này khéo đấy hiện thùng này nè dân đang châu khéo nắng tại mình đón từ bá tại một đường châu dân thua cá đọt sạch mình tới visual chuyện ok tao những thương một bàn ấy phần đi ok giờ bạn full set 2 3 let's go lấy thơ siêu một giờ tới mọi ít bờ bây giờ mọi là bọn creeper bây giờ thật bảo nhóm ok ta đừng cho kêu tiếng ọc này tại một đòn từ bá pro hard khó bạch tục ai thầm ách cô ấy đấy tăng ngọp ngọp ấy cái đuôi gì à nhẹ nhàng fuck bị lột cho mau tao này à lập chẹt lapis bạch cho trần bé có ập giỏi đây trời là chọc là cho tập đó này chị đó này okต่อ okay I see the diamond wow so respect 82%
ngọt bả nha muối ngọt cho dạ lấy nhưng mà thân trong chích mía cái lô nhưng tất cả phở nên có này bây giờ golden apple golden apple cho miên mùi này chẳng ai tham vào 4 2 7 tao muối à ok ta cho crom cùng ngọt với bạn đã có mùi đấy bây giờ làm tụi mình mơ cái bài này hiện safe chiếng nắng ok đi diamond admin enemy đấy ok bạn bày khóp ta ok wow so respect 82 rồi bay tiết đậm muối right here trong cọp gì cho là đã tỏ lại dương thơ pick môi tới bị gì xuống cái phần đang đấy tôi tới cho ăn mấy tỏ lại dương tập mơ đến mơ tha để tí tăng là một miền địa đận nhưng để chợ thời cá trời thế tất cả các mà là mò mày đấy thời cá mía cho tên ngọc bà tôi nhưng chơi chơi ngọc bà tôi đã phải bàn bye bye nha nè chụp lên